្ចឹមជីវិតខាងក្រៅយើងដល់អាយុប្រហែលគេឲ្យរីថាយ65 66អីប៉ុន្តែមេគាជីវិតនេះកុំរីថាយហ្នឹងហើយការចម្រើនសេចក្តីយល់ដឹងការអប់រំចិត្តចម្រើនបញ្ញានឹងកុំរីថាយតារីថាយអន់លើមែនទេតារីថាយអន់ណាកុំរីថាយដោយព្រះសម្មាសម្ពុទ្ធនឹងការងារបយលសត្វលោកលុះដង្ហើមចុងក្រោយចុងក្រោយមុនបរិណិពានតន្តិចនឹងក៏នៅប្រើឲ្យអស់ដែរចាំពាក្យចុងក្រោយព្រះអង្គណាព្រះអង្គឲ្យភិក្ខុសង្ឃដែលនៅជុំវិញនឹងក្រៃលោមានចម្ងល់អីចង់សាកសួរប៉ុន្តែនៅពេលនោះដោយសារភិក្ខុសង្ឃនឹងយ៉ាងហោចសោតាបណ្ឌបគុលឡើងអញ្ចឹងការឆ្ងល់ក្នុងសាសនាព្រហ្មចរិយធម៌នឹងអត់មានទេព្រះអង្គឲ្យឱកាស3ដងក៏គ្មានអង្គណាសាកសួរអីដែរបានព្រះអង្គថាណាហើយភិក្ខុទាំងឡាយតថាគុណតថាគុតប្រាប់អ្នកទាំងឡាយណាដើមអ្នកទាំងឡាយជាលើកចំក្រោយថាវិយធម្មាសង្ខារាអបមាទេនសម្បាទេថាសង្ខារធម៌ទាំងឡាយតែងអស់ទៅសូន្យទៅជាធម្មតាអ្នកទាំងឡាយចូលញ៉ាំងប្រយោជន៍ឲ្យសម្រេចដោយសេចក្តីមិនប្រមាទចុះនឹងញាតិញោមបាទមើលក្នុងបិដកលេខ16មហាប្រណិពានសូត្រពីរោះចង់និយាយថាការងាររបស់ព្រះពុទ្ធនឹងអរិថាយឯងនៅពេលដែលយើងធ្វើការងារជាមួយនឹងបញ្ញាដោយបញ្ញាដោយការយល់ដឹងយកចំណេះដឹងដែលយើងរៀនយកមកប្រើឧទាហរណ៍ថាចេះ100ភ្លេចអស់50ក៏នៅតែច្រើនហើយតែយើងអត់ខំសោះអត់រៀនសោះវាគ្មានអីម៉ាក់ភ្លេចទៅទៀតវាអត់ចាំស្រាប់ទៅហើយទូយ៉ាងដូចសម្ដេចព្រះសង្ឃរាជជួនណាតចឹងពេលលោកចាស់មែនទេនឹងនៅតែវិភាអសរសាលោកថឹងឥឡូវភ្លេចច្រើនណាអាភ្លេចច្រើនរបស់យើងនឹងលើយើងចេះមិនដល់លោកផងយើងនឹងចេះវាមិនដល់អាលោកចាំបន្តិចនឹងផងមែនទេហ្នឹងហើយអញ្ចឹងកុំរីថាយអញ្ចឹងថ្ងៃនេះថ្ងៃបុណ្យផ្កាប្រាក់មកចង់និយាយធម៌ជាការចម្រើនសេចក្តីយល់ដឹងបន្តិចបន្តួចបានជាជួបគ្នាផងចង់និយាយពីធម៌អនាថាហ្នឹងញាតិញោមដែលឮពាក្យអនាថាទេដែរមិនទៅអនាថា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 ភាសាបើស្ដាប់សំនៀងទៅអនាថាហ្នឹងហ៊ូសេប៉ុន្តែអនាថាក្នុងទីនេះសសេអណោស្រអាថស្រអាអនាថាពាក្យនឹងពីរផ្សេងពីគ្នាគឺអនិងនាថានាថនាថនាថប្រែថាម៉េចនាថណាទីពឹងដូចជានាថករណធធធជាទីពឹង
នឹងហើយប៉ិនតែពាក្យនឹងសពថ្ងៃយើងប្រើសម្ដៅទៅលើបុគ្គលអ្នកក្រខ្សត់សម្បត្តិគ្មានញាតិរាប់អានគ្មានទ្រព្យសម្បត្តិគ្មានទីពឹងពំនាក់អាស្រ័យនឹងយើងហៅថាជនអាណាអនាថាយើងស្គាល់ត្រឹមប៉ុណ្្នឹងមែនទេជាញាតិញោមគ្រប់គ្នានឹងជាជនអនាថាទេអត់ទេហ៎អត់ទេហ៎អឺអញ្ចឹងឥឡូវយើងកំតន់ប្រៀបធៀបធัวអីនិយាយពីជនអនាថាដែលយើងធ្លាប់ស្គាល់គឺសំដៅទៅដល់អ្នកក្រខ្សត់មែនទេក្រទាំងសម្បត្តិក្រទាំងញាតពឹងពាក់គេក៏ពិបាកហ្នឹងអត់ទីពឹងពាក់អញ្ចឹងជនដែលអត់ទីពឹងពាក់ហ្នឹងគាត់ត្រូវការពឹងពាក់ឬក៏មកពីពឹងគេអត់បានណាអាណាថាប្រែថាជនគ្មានទីពឹងពាក់គ្មានបងឯកគ្មានទីពឹងពាក់មកពីគាត់មិនចង់ពឹងពាក់មកពីពឹងពាក់ឬក៏ពឹងពាក់គេមិនបានហ៎ហ្នឹងហើយហើយធៀបពិតទៅរាល់ពេលដែលយើងនិយាយពាក្យនោះក៏មិនសំដៅទៅដល់ពឹងពាក់ឬក៏មិនពឹងពាក់អីគឺយើងសំដៅទៅលើជនកំសត់ទុរគតមែនទេនៅពេលដែលមនុស្សធ្លាក់ខ្លួនកំសត់ទុរគតអត់ទ្រព្យសម្បត្តិអត់ញាតិរាប់អានទៅយើងហៅថាជនអណាអណាថាដូចអ្នកដើរសុំទានហ្នឹងយើងហៅថាជនអណាថារហូតដល់មានសិទ្ធិម្នាក់មានឈ្មោះថាសិទ្ធិអណាថាមែនទេអណាថបណ្ឌិកសិទ្ធិប្រែថាម៉េចព្រះថាសិទ្ធិអ្នកឲ្យដំបាយនឹងដល់ជនអណាថាហ្នឹងហើយសិទ្ធិនឹងឈ្មោះគាត់មិនអញ្ចឹងឯងពីមុនប៉ុន្តែដល់ឲ្យហើយគាត់ចេះតែជួយដល់ជនអណាថាអញ្ចឹងទៅគេហៅសិទ្ធិអណាថាទៅសិទ្ធិអណាថបណ្ឌិកសិទ្ធិគឺអ្នកឲ្យដំបាយដល់ជនអណាថាហ្នឹងហើយជនគ្មានទីពឹងជនក្រខ្សត់អញ្ចឹងទៅប៉ុន្តែអាចចង់ទាញចិត្តគំនិតញាតិញោមមកគិតបន្តិចទៀតថាជនអណាថានឹងគាត់សម្បូរសេចក្តីសុខឯងមែនទេទៅអត់ទេខ្វះមុខខ្វះក្រោយឈឺគ្មានលុយចូលពេទ្យដែកកលែងអត់សំគួត្រូវខែលងាខែក្តៅលំបាកមែនទេហ្នឹងហើយគ្មានអ្នកណាចង់ខ្លាយខ្លួនជាជនអនាថាទេមែនទេអញ្ចឹងមែនទេហ្នឹងចុះអាត្មាអត់ផ្ទះអត់អីជាជនអនាថាដែរទេមែនទេណាខុសគ្នាណាខុសគ្នាអញ្ចឹងកាលនេះព្រះអង្គសម្ដែងពីទុក្ខលំបាករបស់ជនអនាថាឬក៏ជនដែលខ្វះទីពឹងមិនមែនថាមិនទុក្ខទេមានទុក្ខ
ក៏ប៉ុន្តែនៅក្នុងទស្សនៈនៃព្រះអរិយៈទាំងឡាយភាពជាជនអនាថាអត់ទ្រព្យសម្បត្តិនោះលោកមិនឃើញថាជាភាពអនាថាពិតប្រាកដទេនៅក្នុងភ្នែកនៃអរិយបុគ្គលទាំងឡាយភ្នែកនៃអ្នកប្រាជ្ញទាំងឡាយឃើញដល់ជនដែលខ្វះសេចក្តីល្អទើបជាជនអនាថាពិតប្រាកដទាំងដែលអ្នកនោះរស់នៅក្នុងគំនរទ្រព្យសម្បត្តិក៏ដោយហ្នឹងហើយឥឡូវយើងស្ទាបមើលខ្លួនយើងឲ្យបន្ទុកខ្លួនយើងទាំងអស់គ្នាមើលថាតើយើងរួចផុតពីឈ្មោះជនអនាថាហើយនៅនៅក្នុងព្រះគាថាមួយព្រះអង្គត្រាស់ថាម៉េចញាតិញោមធ្លាប់ឮអត្តាហិអត្តណោនេថោនេថៈហ្នឹងអានេថៈហ្នឹងក៏ដាក់វិផត់ទៅជាសអោទៅនេថៈកោហិនេថោបារោសិយាអត្តណាហិសតន្តេនៈនេថាំងលបតិទុលភាំងណាបុគ្គលដែលមិនមែនជាជនអនាថាពិតប្រាកដនៅក្នុងអរិយវិន័យគឺបុគ្គលណាដែលមានខ្លួនឯងជាទីពឹងបុគ្គលណាដែលគ្មានខ្លួនឯងជាទីពឹងមានន័យថាពឹងខ្លួនឯងមិនកើតបុគ្គលនោះគឺជាជនអនាថានៅក្នុងភ្នែកអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមហ្នឹងហើយយល់បំណងខ្មែរចង់និយាយនៅយល់បំណងខ្មែរចង់និយាយនៅអនាថាមួយមើលដោយរូបភាពគឺជនអនាថាដែលគ្មានទ្រព្យសម្បត្តិរស់នៅតាមចិញ្ចើមថ្នល់ដើរសុំគេ homeless ហ្នឹងហើយនឹងជាជនអនាថាក្នុងភ្នែកមើលដោយភ្នែកអញ្ចឹងជនអនាថាដែលយើងឃើញដោយមំសច្ចៈខកក៏ប៉ុន្តែជនអនាថាដែលអ្នកប្រាជ្ញទាំងឡាយមើលឃើញមិនមែនមើលដោយភ្នែកទេមើលដោយបញ្ញាចខកឲ្យតម្លៃទៅលើការប្រព្រឹត្តទៅលើសេចក្តីល្អទៅលើការយល់ដឹងដូចមកធ្លាប់លើករឿងជារឿយរឿយហើយគឺរឿងសុបពុទ្ធកតថេសុបពុទ្ធកតថេគាត់នឹងឈ្មោះសុបពុទ្ធប៉ុន្តែថែមកតថេមកនឹងដោយសារគាត់កើតខ្លួងកតថេនឹងប្រែតែខ្លួងជំងឺខ្លួងឈ្មោះដើមរបស់គាត់គឺសុបពុទ្ធដល់ទៅគាត់កើតខ្លួនគេហៅថាសុបពុទ្ធកតថេគាត់មើលពីក្រៅជាជនណាថាដើរសុំទានគេឲ្យកើតខ្លួនទៀតនៅក្នុងសម័យព្រះសម្មាសម្ពុទ្ធកស្សបៈគាត់ទៅស្ដាប់ធម៌តែគាត់មិនអង្គុយមុខគេទេគាត់អង្គុយក្រោយគេមូលហេតុអីកើតខ្លួនក្លិនលើគេខ្លាចគេខ្ពើមជាងក៏អង្គុយក្រោយគេក៏ប៉ុន្តែដោយឧបនិស្ស័យគាត់ល្អស្ដាប់ដោយយកចិត្តទុកដាក់គ
ក៏បានសម្រេចគុណធម៌ជាសោតាបណ្ណបុគ្គលនៅពេលដែលចប់ពធោភ្លាមគាត់នៅក្រោយគ្នាគេឆ្ងាយបំរុងទៅថ្វាយបង្គំព្រះអង្គទៅមិនតាន់ព្រះអង្គក៏និមន្តទៅវត្តទៅរួចទៅបានគាត់ធ្វើដំណើរទៅជួបព្រះអង្គនៅវត្តដើម្បី express his sincere thanks to the Buddha ដើម្បីបញ្ចេញនៅសេចក្តីដឹងគុណចំពោះព្រះសម្មាសម្ពុទ្ធទៅថ្វាយបង្គំអញ្ចឹងឃើញអរិយសាវកគឺទៅថ្វាយបង្គំអញ្ចឹងអត់មានទៅថ្វាយបង្គំសុំអីទេទៅថ្វាយបង្គំអរគុណរឿងអីអរគុណរឿងដែលព្រះអង្គជាអ្នកបង្ហាញផ្លូវឃើញទេហើយគាត់ក៏បានដឹងច្បាស់ប៉ុន្តែផ្លូវដំណើរទៅនឹងជួបនរណាគេញាតិខ្ញុំធ្លាប់ស្ដាប់ដឹងជួបនរណាគេជួបនរណាគេតាមផ្លូវជួបនរណាគេជួបព្រះអិនហ្នឹងហើយជួបព្រះអិនសកទេវរាជសកទេវរាជហ្នឹងលោកក៏ជាអ្នកយល់ធម៌ដែរក៏ប៉ុន្តែចង់មកសាកល្បងមើលចង់មកសាកល្បងថាអ្នកដែលឃើញសច្ចធម៌ហើយហ្នឹងនឹងញាប់ញួរអត់ចង់ដឹងអញ្ចឹងចង់សាកមើលមកប្រឡងដាក់វិញ្ញាសាមើលមកដល់ក៏ឈរនៅលើអាកាសមៀតឡងធំក៏ស្រែកថាណែបរោះទូរគុតតើអ្នកឯងធ្វើដំណើរទៅណាហៅអញ្ចឹងហៅតែទូរគុតនោះស្មើនឹងជនណាថាហ្នឹងណែជនណាថាឬក៏ជនទូរគុតណែជនដែលពិបាករស់ទូរគុតហ្នឹងហ្នឹងហើយរកដោយបានដោយលំបាកការចិញ្ចឹមជីវិតដោយលំបាកហៅថាទូរគុតឬក៏សំដៅទៅលើភាពខ្សត់អត់ឃ្លាននឹងឯងហើយសួរថាអ្នកទៅណាហើយយើងមានដំណើរទៅជួបព្រះសម្មាសម្ពុទ្ធបានសកៈនឹងថាអ្នកមិនបាច់ទៅទេទៅក៏គ្មានប្រយោជន៍អីដែរបើអ្នកព្រមថាតាមយើងតែ3ម៉ាត់ថាពុទ្ធោអ្នកពុទ្ធោធម្មោអ្នកធម្មោសង្ឃោអ្នកសង្ឃោប្រពុតនឹងមិនពិតទេពុទ្ធោនឹងក៏គ្មានប្រសិទ្ធភាពអីដែរប្រសង់អ្នកបដិបត្តិរួចចាក់ផុតទុកនឹងក៏គ្មានដែរអ្នកពោលតែពាក្យប៉ុណ្ណឹងអ្នកឯងចង់បានអីក៏បានដែរចង់បានជាស្ដេចចង់បានជាឃ្លងចង់បានជាអ្នកមានទ្រព្យយើងឲ្យភ្លាមហើយបានគាត់សួរថា Who are you? កៅអេសោណែកៅអេសោណ៎ណានោះអហង្គសកោមហេយើងជាសកៈទេវរាជយើងជាស្ដេចទេវតាមានអំណាចធ្វើអីក៏បានបានបរោះកើតខ្លួននឹងថាអន្តពាលលោសិណែជនអន្តពាលអ្នកមិនគួរនឹងមកនិយាយជាមួយយើងថាយើងជាជនទូរគតយ៉ាងដូច្នេះឡើយនោះអ្នកមើលដោយភ្នែកទេតែអ្នកប្រាជ្ញទាំងឡាយមិនដែលហៅជនអ្នកមានអរិយទ្រព្យថាជាជនក្រីក្រក្នុងលោកនេះទេស៊ីយល់ទេគាត់ថាអញ្ចឹងអ្នកអាចថាយើងជាជនទូរគត
អ្នកគឺជាជនអន្តពាលពីព្រោះអ្នកមើលត្រឹមភ្នែកឃើញទេមើលត្រឹមភ្នែកឃើញថាយើងជាជនទូរគត់យើងជាជនអនាថាក៏ប៉ុន្តែអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធព្រះបជាគពុទ្ធជាដើមមិនដែលហៅបុគ្គលណាអ្នកមានអរិយទ្រព្យថាជាជនអនាថាជាជនទូរគត់ឡើយអរិយទ្រព្យអីគេមានសទ្ធាធនៈណាសីលៈធនៈសតជាទ្រព្យជាអរិយទ្រព្យចាកៈធនៈសតជាអរិយទ្រព្យហិរិធនៈអោតបៈធនៈឃើញទេបញ្ញាធនៈជាដើមក្លែងអញ្ចឹងមនុស្សសាមញ្ញចេះនិយាយទេមែនទេមែនទេអញ្ចឹងរូបភាពគាត់នៅតែជាបុគ្គលកើតខ្លួនដោដែលរូបភាពគាត់នៅតែជាជនសំទានដោដែលក៏ប៉ុន្តែបេះដូងគាត់គឺជាអរិយជនអរិយជនជាជនខ្ពង់ខ្ពស់ព្រោះបានដកខ្លួនចេញផុតពីមិច្ឆាទិដ្ឋិអំពើអាក្រក់ផ្សេងនឹងឯងដោយសារអរិយបុគ្គលទាំងឡាយលោកឲ្យតម្លៃមនុស្សចំមនុស្សខុសពីបុថុជនយើងឲ្យតម្លៃញាតិញោមអ្នកប្រាជ្ញទាំងឡាយឲ្យតម្លៃមនុស្សចំមនុស្សតែភ្នែកបុថុជនឲ្យតម្លៃមនុស្សចំទៅសបកមនុស្សមែនទេភាកច្រើននោះហើយគឺជាមូលហេតុនាំឲ្យការរើសអើងក្នុងសង្គមកើតឡើងពីព្រោះតែ status ពីព្រោះតែ ranking អាតំណែងអាយុស័ក្តិស្អីស្អីខាងក្រៅហ្នឹងដែលជាកត្តាជំរុញឲ្យមនុស្សធ្វើបាបគ្នាជន់ជើងគ្នាប៉ែងជើងគ្នាសម្លាប់គ្នាដើម្បីទទួលបាននៅភាពថាខ្លួនឯង is a very important person in the society គឺដើម្បីឲ្យឃើញថាខ្លួនឯងជាមនុស្សសំខាន់ខ្លួនឯងជាមនុស្សពិសេសនៅក្នុងសង្គមតាមរយៈរូបភាពខាងក្រៅអានឹងការឲ្យតម្លៃរបស់ពុទ្ធជនឬក៏ការឲ្យតម្លៃរបស់ជនពាលនៅក្នុងអរិយវិន័យលោកហៅជនពាលឲ្យតម្លៃចឹងប៉ុន្តែនៅក្នុងភ្នែកនៃអ្នកប្រាជ្ញពិតប្រាកដសម្បកខាងក្រៅរូបភាពថត់ស្គមខ្មៅសមានក្រសម្បកខាងក្រៅឯងក៏ប៉ុន្តែលោកឲ្យតម្លៃពិតប្រាកដរហូតទៅដល់ខាងក្នុងថាជាស្អីពិតប្រាកដហ្នឹងឯងហើយនឹងខ្លាយជាកូនប្រពុតមែនទេណាហ៎ហើយនៅពេលដែលចរចាគ្នាមិនត្រូវគាត់បដិញហ្មងបដិញប្រអិនហ្នឹងណា go away បលៃថាអពេហិណាប្រះព្រាត់ពីមុខយើងទៅណាជៀសពីមុខយើងទៅអ្នកមិនស័កសមនឹងនិយាយជាមួយយើងទេវាប្រអិនណាអត់សមនិយាយជាមួយទេកុំថាឡើយត្រឹមអ្នកធំកុំថាឡើយត្រឹមជាមនុស្សប្រកាសខ្លួនជាប្រអិននៅលើមេឃហើយតែនិយាយខុសអ្នកមិនសមនឹងនិយាយជាមួយយើងទេអពេហិជៀសចេញហើយញញឹមរៀននិយាយបល័យខ្លះទៅបើថាឲ្យណាជិះចឹងអាពេហិ
អាពេលបើតែជិះចេញដឹងប្រអិននឹងប្រាប់តាប្រាប់តាអហង្សកោមហិបច្ចៈថាយើងជាប្រអិនប្រាប់ចឹងទៀតក៏ប៉ុន្តែតែនិយាយខុសឪប្រអិនក៏បទុកមុខឲ្យហ្នឹងថាអ្នកមិនតន់ស័កសមនិយាយជាមួយយើងឯងឃើញទេក្លាហានទេនេះឯងជាជនមានទីពឹងក្នុងអរិយវិន័យឈប់ជ្រួលច្បល់ឃើញទេឈប់ជ្រួលច្បល់ដោយសារអ្នកណាមករំខានមែនទេណាចុះជនអណាខាក្នុងព្រះវិន័យដែលគ្មានទីពឹងពិតប្រាកដបើលោតតែឃើញប្រអិនអញ្ចឹងពេលគិតមិនមិនរៀកអាចរៀកណោមឲ្យទេអីសុំនេះសុំនោះងប់ហើយហ្នឹងហើយលឺតែថាពោលតែប៉ុណ្្នឹងអីផងមានណាឃើញមើលលេចកើតពោលសិនហើយចាំមកសុទ្ធឧត្តមង្គេនអូនឹកឃើញត្រូវធ្វើបុណ្យផ្កាទៅដាវីនផងនឹកសុំ1លាន2លានដុល្លារមកហើយចាំមកសុទ្ធឧត្តមង្គេនអស្ចារ្យញាតិញោមហ្នឹងហើយនៅពេលហ្នឹងប្រអិនមិនអាចតស៊ូមតិមួយគាត់បានទេប្រអិនទៅមុនទៅជួបព្រះសម្មាសម្ពុទ្ធមុនទៅពោលអស្ចារ្យថ្វាយបង្គំយីព្រះអង្គថាមហារាជមិនក៏មកទៅហេបទៅហបម៉េះទូបង្គំមានរឿងអស្ចារ្យទូលថ្វាយរឿងអស្ចារ្យអីប្រាប់តាមដំណើរហ្នឹងអស្ចារ្យរឿងបរោះកើតខ្លួនហ្នឹងស្ដាប់ធัวឃើញសច្ចៈធัวមកទូបង្គំបច្ឆោតមិនបំផន់មិនក៏អត់ទេគឺដាច់ខាតដំណើរមកជួបព្រះអង្គហ្នឹងត្រូវតែមកបានព្រះសម្មាសម្ពុទ្ធបន្ថែមថាម៉េចមហារាជកុំថាឡើយអំណាចឬបញ្ញារបស់មហារាជប៉ុណ្ណឹងបើទោះជាមនុស្សមានសមត្ថភាពប្រហែលមហារាជហ្នឹងច្រើនអង្គុយរៀបគ្នាតាមផ្លូវហ្នឹងតាំងពីឋានមនុស្សដល់ឋានទេវតាហើយឲ្យគាត់ដើរទៅឲ្យប្រឆោតគាត់ឲ្យប្រអិនរាប់លានប្រអិនហ្នឹងមកប្រើរឹតប្រឆោតគាត់គឺគ្មានអំណាចណាមួយដែលអាចញ៉ាំងកូនរបស់តថាគតឲ្យបែរមុខចេញពីតថាគតទេកូនព្រះអង្គហើយតែឃើញសច្ចៈធម៌កូនព្រះអង្គហើយមិនហ្វែនផ្កាប់មុខទេណាគឺព្រោះតែឃើញច្បាស់នៅសច្ចៈធម៌ដែលព្រះអង្គត្រាស់ថាយោធម្មំបស្សតិសោមំបស្សតិណានាឃើញធម៌នៅនឹងឃើញតថាគាត់នឹងបុគ្គលបែបហ្នឹងទៅព្រះអង្គហៅថាជាអ្នកមានទីពឹងពិតប្រាគាត់គាត់នៅខ្វះសេចក្តីសុខទៀតទេសុពពុទ្ធផុតថេហ្នឹងគាត់នៅខ្វះសេចក្តីសុខដើរបន់វកទៀតទេអត់ទេចុះយើងមកថ្វាយអង្គមព្រះរាល់ថ្ងៃហើយជីបអូចរាល់ថ្ងៃហ្នឹងនៅខ្វះទេខ្វះអាណាថាទេអេអាត្មាមិនថាទេណាគិតមើលហ្នឹងហើយហើយតែបុគ្គលមានបុណ្យពិតប្រកបចិត្តបុណ្យពិតប្រកបគឺចិត្តសម្បូរដោយសេចក្តីសុខញាតិញោមតាំងតពីដើមមកអាត្មាក៏ធ្លាប់តែ
ឃើញធ្លាប់តែឮភាគច្រើនយើងធ្វើបុណ្យយើងមិនស្គាល់បុណ្យហើយយើងប្រាថ្នាអ្វីដែលយើងមើលអត់ឃើញតាមពិតបុណ្យបាលីថាបុញ្ញៈប្រែថាពេញពេញដោយអីពេញដោយសេចក្តីសុខពេញដោយសេចក្តីស្ងប់ពេញដោយ peace នៅក្នុងចិត្តពេញដោយភាពមិនអន្តេអន្តែងជាបុគ្គលនឹងធឹងហៅថាបុគ្គលអ្នកមានចិត្តបុណ្យពីព្រោះអីយើងមើលក្នុងបុណ្យបើសិក្សាអភិធម្មបន្តិចយើងនឹងដឹងថាខណៈពេលកុសលកើតគ្មានទោមនស្សគ្មានកុកកច្ចៈក្តៅក្ហាយគ្មានការរវើរវាយគ្មានចំណែនគ្មានការទុកខណៈពេលកុសលកើតគឺមានតែធោភោរភង្គដូចជាសទ្ធាដូចជាសតិហិរិអត្តបៈអលោភៈអតោសៈតត្រមច្ឆតតាភាពនៃចិត្តកណ្ដាលស្មើនេះកាយបស្សតិស្ងប់កាយចិត្តបស្សតិស្ងប់ចិត្តនឹងខណៈពេលបុណ្យកើតសេចក្តីសុខកើតឡើងនៅក្នុងគ្រាដែលបុណ្យកើតឡើងហៅថាសុខវិហារធម៌បុណ្យរបៀបនឹងដែលយើងអត់ដែលមានបំណងឲ្យវាកើតឡើងក្នុងចិត្តទេឲ្យតែពេលយើងធ្វើអីមួយយើងចង់បានតែផលរបស់វាដែលមិនដឹងថាប្រមាណ100ឆ្នាំទៀតបានមែនទេចឹងមែនទេភាកច្រើនមែនទេជិបអូជិបអូកើតជាតិណាណាជិបអូជិបអូកើតជាតិណាណាវាខុសពីមាគាដែលព្រះសម្មាសម្ពុទ្ធបង្រៀនយើងព្រះអង្គបានប្រាប់ហើយថាព្រះអង្គជាមហាពេទ្យព្រះអង្គជាមហាពេទ្យពុទ្ធោមហាវេជ្ជោធម្មោឱសថោធោជាឱសថសត្វលោកយើងជាអ្នកមានជំងឺឥឡូវយើងប្រៀបមកជំងឺផ្លូវកាយយើងឈឺជាតិនឹងព្យាបាលជាតិណាយើងឈឺថ្ងៃនឹងព្យាបាលឆ្នាំណាឃើញទេឃើញទេប៉ុន្តែរបៀបដែលយើងធ្វើរាល់ថ្ងៃយើងមិនដែលចង់ព្យាបាលខ្លួនឯងឥឡូវហ្នឹងទេឧទាហរណ៍ថាឥឡូវមានប្តីយ៉ាពេកអូយខាត់ជាតិណាណាកំពុងពូប្តីឲ្យដូចតែប៉ែហ្នឹងទៀតវិធីសាស្ត្រដើម្បីរស់ធ្វើយ៉ាងណាឲ្យបានប្រសើរឡើងជាមួយគាត់នោះយើងអត់ស្វែងយល់ទេយើងអត់រអទេមែនទេយើងមិនសូវរអទេបើថាបានធ្វើបុណ្យម្ដងគាត់ជាណាស់នៅកុំអួយបានប្តីដូចទៅប៉ែហ្នឹងទៀតហ្នឹងហើយមានញាតិញោមខ្លះប្រាថ្នាថាជាតិណាណាបើអាត្មាមិនបួសទេសុំធ្វើប្តីមានតាអាត្មាមិនបានឮផ្ទាល់ខ្លួនទេឮញោមប្រាប់គឺប្រាថ្នាពីក្រោយគេស្មានអាត្មាល្អនោះគេថាអាត្មាល្អថាអាត្មានឹងអត់ខិលមិនដឹងអានោះវាមានអានេះទៅវិញនឹងស្រង់ដើមមិនដឹងហ្នឹងហើយហ្នឹងវាជារឿងរបស់សត្វលោកហ្នឹងប៉ិនគ្រាន់ថាតែអាត្មាកំពុងនិយាយហ្នឹង
បើយើងដូរពីការគិតតែបន្តិចបង្កើនសមាធិតែបន្តិចញាតិញោមនឹងបានផ្លូវកាត់ផ្លូវវៀងឆ្ងាយជាតិណាណានឹងវៀងឆ្ងាយដូចយើងធ្វើបន់ពេលនេះចឹងដែលកើតជាបន់ឲ្យយើងបានសេចក្តីសុខពិតប្រាកដឧទាហរណ៍ថាឥឡូវយើងស្វែងយល់ពីវត្តដែលត្រូវកសាងយើងយល់ពីវត្ថុបំណងថាហេតុអីបានត្រូវកសាងវត្តហើយយើងក៏ចូលរួមកសាងទៅនៅពេលដែលបានវត្តនឹងហើយមានកន្លែងប្រសងគង់នៅមានកន្លែងញាតិញោមទៅសិក្សារៀនសូត្រហើយមានសេចក្តីដឹងខ្លួនថាយើងបានធ្វើនៅអំពើដ៏ត្រឹមត្រូវមួយហើយក៏សប្បាយចិត្តទៅដោយមិនទៀមទីអីមកវិញទេសេចក្តីសុខបែបហ្នឹងជាសេចក្តីសុខដែលមិនត្រឡប់កើតជាទុក្ខទេគឺសុខត្រង់ដែលឃើញវត្ថុបំណងដែលយើងធ្វើហ្នឹងបានសម្រេចផ្ដល់សេចក្តីសុខទៅឲ្យអ្នកដល់ទេប៉ុន្តែបើយើងប្រាថ្នាអីមួយពេលហ្នឹងចូលបន់ហ្នឹងទៅវិញសុំបច្ច័យឆ្នោតត្រូវឬក៏សុំឲ្យពុកវាហ្នឹងដោយអំណាចបន់ខ្ញុំធ្វើថ្ងៃហ្នឹងឲ្យពុកវានឹងខ្លាយជាមនុស្សថ្មីដូចវត្តថ្មីនឹងចឹងកំខិលពេកប៉ុន្តែគាត់នៅតែខិលសរុបចុះសរុបឡើងបនអញធ្វើមកកកអត់ជួយថ្ងៃមុនមានអ្នកខូចចិត្តនឹងគាត់ថាគាត់ធ្វើបនណាក៏ទៅផ្កាណាក៏ទៅគេហៅបនណាក៏ទៅអីក៏ទៅហើយភ្ជុំក៏ទៅឧទ្ទិសបននឹងមិនមែនឧទ្ទិសឲ្យតែញាតខាងកណាទេឧទ្ទិសឲ្យញាតខាងសង្សារនឹងគាត់ទៀតថាកុំឲ្យគាត់នឹងខលពេកឲ្យខ្មោចចដូនខ្មោចចតាងជួយតម្រូវផ្លូវតម្រង់ផ្លូវខ្លះទៅទីបំផុតគេនៅតែខលគេនៅតែចិត្តចោលហើយគាត់ក៏ធ្វើសេចក្តីសន្និដ្ឋានថាបននឹងគ្មានទេបននឹងគ្មានជួយអីទេឃើញយើងធ្វើបនវាអត់ត្រូវបានបនណាអត់ស្គាល់បនមែនទេបនស្អីគេមើលឥឡូវថាបននឹងបនស្អីគេអំពើល្អស្អីមានរូបភាពម៉េចបនហ្នឹងណាតួអីជាតួបនតួកុសលហ៎ចាត់ជាកុសលញាតិញោមត្រូវដឹងថាទល់តែវាមានធាតុកំចាត់សេចក្តីអាក្រក់ក្នុងចិត្តទើបជាកុសលល្អល្អដែលយើងនិយាយហ្នឹងមិនមែនរូបភាពមិនមែនលើគេថាគឺជាធម្មធាតុល្អផ្លូវចិត្តហ្នឹងដែលវាមកលៀងជំរះចិត្តយើងកំពុងកើតទុកចិត្តស្រស់ស្រាយហ្នឹងវាចូលមកលៀងជំរះនឹងជាតួកុសលកិច្ចរបស់វាអកុសលវិធំសនរៈសង្ឃដែលជាកិច្ចរបស់កុសលព្រោះអត្ថាកប់ចាត់បងអកុសលណាដូចថ្នាំអញ្ចឹងថ្នាំដែលមានប្រសិទ្ធភាពព្រោះមានទូនាទីកំចាត់មេរោគចុះកំពុងធ្វើបន់ឲ្យកើតទុកហ្នឹងចិត្តពេលហ្នឹងកើតបន់ឬក៏កើតបាបណាឬក៏អ្នកបបួលគេធ្វើបន់ហ្នឹងដល់បានលុយតិចពេកតោមណោះហ្នឹងអាហ្នឹងបន់នៃបាបឧទាហរណ៍ទេណាឧទាហរណ៍ទេណាហ្នឹងហើយឬក៏ថាមុនថ្មមកទេឯងចង់ឲ្យទេពីរឿងផ្កាដើម្បីគេចូលលុយច្រើនច្រើនមកនិយាយអារឿងអណាថាខឹងថ្មភ្លាមឧទាហរណ៍បន់នៅតែល្អជានិច្ចញាតិញោមហើយបន់មិនដែលមានធាតអាក្រក់ទេឧទាហរណ៍
ពាក្យដែលព្រះសម្មាសម្ពុទ្ធត្រាស់ថាបុគ្គលកប្បីធ្វើបុណ្យរឿយរឿយមនុស្សដែលច្រើនប្រឆាំងពាក្យនឹងរឿយរឿយអីអារឿយរឿយឲ្យក្រលហាមធ្វើតែបុណ្យឥឡូវដោយគាត់សម្គាល់ថាបុណ្យនៅលើរឿងតែអស់លុយមួយមុខហើយរឿយរឿយមិនមួយខែទៅបុណ្យ2-3ដងចង់អស់លុយដែរហើយឲ្យឯងធ្វើរឿយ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 ហ្នឹងហ่ะធ្វើអត់ទៅរកតួបុណ្យថ្មែមិនដឹងថាត្រូវនិយាយយ៉ាងម៉េចឲ្យបុណ្យហ្នឹងមកជាវត្ថុដែលយើងឆ្ងាញ់វិញណាឥឡូវនឹងលើឈ្មោះបុណ្យវារអាចិតធាតុពិតបុណ្យជាវត្ថុដែលយើងត្រូវការចាំបាច់ជាងអាហារទៀតនៅពេលដែលយើងយល់នៅពេលដែលយើងយល់ច្បាស់គឺជាកម្មវត្ថុមួយយ៉ាងដែលយើងមិនអាចខ្វះបានសូម្បីមួយម៉ោងសូម្បីកន្លះម៉ោងសូម្បីមួយនាទីឲ្យតែយើងយល់សំខាន់ជាងអាហារទៅទៀតប៉ុន្តែបើយើងមិនយល់យើងយល់តែសម្បករបស់វាបុណ្យរាល់ថ្ងៃគេយល់ដល់កឋិនជុំបិណ្ឌបច្ចុះសមាកតញ្ញូបានហៅថាបុណ្យពុទ្ធបង្រៀនមិនអញ្ចឹងទេលើអាត្មាបយលងាងាឲ្យញាតិញោមយល់ថាបុណ្យជាស្អីហើយជាវត្ថុមួយជាកម្មវត្ថុមួយដែលយើងមិនចង់បាត់បង់វាហើយនៅពេលដែលយល់ពិតប្រាកដហ្នឹងលែងប្រាថ្នារឿងជាតិក្រោយគឺចង់តែឥឡូវហ្នឹងឯងឃ្លានតែឥឡូវហ្នឹងឯងឲ្យតែយើងយល់មែនតើឧទាហរណ៍នៅពេលដែលចិត្តកំពុងតែក្តៅក្រហាយរឿងអីមួយខឹងរឿងអីមួយចិត្តហ្នឹងសុខទេសុខទេហ្នឹងហើយមានពេលខ្លះញាតិញោមអាចបន្ទោសខ្លួនឯងថាមិនចង់គិតវានៅតែគិតមិនចង់ខ្វល់ចង់បំភ្លេចវានៅតែចាំតាមពិតពេលនឹងញាតិញោមកំពុងត្រូវការបន់ឲ្យប៉ិនរស់វាមិនឃើញបែរទៅជាផឹកស្រាទៅវិញឃើញមនុស្សខូចចិត្តភ័យច្រើនគាត់អត់រកបន់ទេគាត់ទៅផឹកស្រាគាត់ទៅជួអីKTV នៅស្រុកខ្មែរយើងណាទៅប្រឡប់ទៅខឹងប្រពន្ធទៅជួយនេះជួយនោះទៅធាតពិតគាត់កំពុងតែចង់ព្យាបាលចិត្តកំពុងតែចង់ព្យាបាលចិត្តរបស់គាត់ឲ្យជាពិភពធុញថប់នឹងតែគាត់អត់បានព្យាបាលទេគាត់ទៅប្រឡប់ខ្លួនគាត់ឲ្យវាឡប់ទៅគាត់ថាបន្លប់ទុកប៉ុន្តែមានឡប់ទុកអីឡប់ខ្លួនឯងមែនអត់មានបានឡប់ទុកអីណាដូចមេរោគរបស់យើងអញ្ចឹងយើងអត់បានព្យាបាលផងយើងទៅត្រាំទឹកកកឬក៏យើងទៅធ្វើអីបំភ្លេចវាទៅប៉ិនធាតពិតមេរោគក្នុងខ្លួននៅដល់ដែរបុណ្យជាធម្មធាតដែលគ្រប់គ្នាត្រូវការក៏ប៉ុន្តែគ្រាន់តែមិនដឹងថាវាជាស្អី
អ្នកដែលយល់ច្បាស់អ្នកយល់ច្បាស់មួយមួយស្ដាប់ថ្មយល់ច្បាស់មួយមួយឥឡូវកុំថាឲ្យគាត់ទៅប្រឡប់ផឹកស្រាទៀតគេចាប់អច្រកក៏គាត់ឈប់ផឹកដែរពីព្រោះអីគាត់អាចព្យាបាលពីក្នុងដោយមិនចាប់យកគ្រឿងប្រឡប់មកប្រឡប់ខ្លួនឯងទេកំពុងចណែនគេចិត្តមិនដែរទៅកំពុងចណែនគេចិត្តពេលហ្នឹងយ៉ាងម៉េចដែរចណែនគេឧទាហរណ៍អង្គុយជាមួយគ្នាអញ្ចឹងណាគាត់ជាមួយគ្នាអញ្ចឹងណាឧទាហរណ៍ថាមានអ្នកណាមួយគេមកសឡឹងមើលគេចង់ធ្វើរង្វាន់ឲ្យស្បគេចាប់ដឹកដៃតែម្នាក់ទៅឲ្យ5000ដុល្លារអង្គុយជិតគ្នាហ្នឹងឯងវាអត់បានចិត្តមិនចិត្តចិត្តមិនចិត្តច្រណែនសួរមើលទៅពេលចណែនណាចិត្តមិនចិត្តមិនបាច់និយាយនៅតែក្នុងចិត្តហ្នឹងចិត្តមិនសុខអត់សុខអត់ប៉ុន្តែបើបនកើតនៅក្នុងចិត្តពេលហ្នឹងណាបែរជាមានមុទិតាថាអើគាត់នឹងសំតបានឃើញទេគាត់សំតបានមិនមែនថាតមត់ទេណាជាងកាត់ថាតមត់បើចិត្តនៅក្ដួលឡើយណាប៉ិនបើចិត្តនឹងវាទៅមែនសំតបានពួកគាត់នឹងពិបាកយូរហើយណាមួយកូនគាត់ត្រូវរៀនផងអីផងខ្ញុំអាចជួយគាត់បានគេជួយគាត់ចឹងល្អខ្ញុំក៏ជួយអរដែរចិត្តពេលហ្នឹងមិនចិត្តបនចិត្តបនមានពិបាកដោះស្រាយហ៎មានពិបាកដោះស្រាយហ៎អានឹងចិត្តពេញចិត្តបន់ស៊ីឃើញងាយឃើញងាយបន់ណាហិដេកលក់ស្រួលទេទៅវិញដេកលក់ស្រួលទេជួបបននោះតាអញអង្គុយនឹងដែរបើមិនអោយអញសោះអញអង្គុយនឹងដែរបើមិនអោយអញសោះដេកលក់ស្រួលទេណូអញ្ចឹងពាក្យបន់គ្មានកាយវិការគ្មានរូបភាពគ្មានអ្វីទាំងអស់គឺជាធម្មជាតិស្អាតនៃចិត្តជាធម្មជាតិសុខនៃចិត្តដែលផ្ដើមឡើងដោយការគិតត្រូវនឹងឯងអញ្ចឹងញាតិញោមអញ្ជើញត្រឡប់ទៅវិញផ្ទៀងផ្ទាត់មើលខ្លួនឯងថាតើខ្លួនឯងមានជានាថបុគ្គលឬនៅឬក៏នៅតែអនាថានៅឡើយហ្នឹងហើយស្ដាប់មយលអាចខឹងណាបានខឹងគ្មានកើតបុណ្យទេប្រាប់អាមាត្យទៀតអាខឹងនឹងបាបទៀតព្រោះអាត្មាបំណងល្អមកចង់ពយល់ហ្នឹងហើយពីព្រោះអីពីព្រោះតើកាលណាយើងនៅពឹងរបស់ក្រៅមានន័យថាយើងខ្វះទំនុកចិត្តខ្លួនឯងញាតិញោមឧទាហរណ៍យើងទៅប្រឡងយើងនៅរំពឹងមើលប្រយ៉ងចង់ឲ្យគេបោះប្រយ៉ងឲ្យសួរថាយើងខ្លាំងអត់ខ្លាំងអត់ចុះបើចេញមកចំយើងចេះពឹងសមត្ថភាពខ្លួនឯងសบายចិត្តអត់នេះពពុតបង្រៀនយើងឲ្យខ្លាំងអញ្ចឹងឲ្យយើង build confidence ពីក្នុងអញ្ចឹងការអង្វរកការសុំនេះមិនមែនជាការបង្រៀនរបស់ពពុតទេអត់ត្មងហើយមិនត្រឹមតែជាមិនមែនជាការបង្រៀនទេព្រះអង្គថែមទាំងប្រាប់ថាគ្រប់យ៉ាងមិនមែនចេះតែសម្រេចព្រោះការអង្វរកទេវានឹងសម្រាប់ព្រោះតែការធ្វើដែលសរុបមកដែលជាសាសនានិយាយពីកម្មផល action
not just the idea but action បានវាផលិតផលបានមែនទេញាតិញោមនៅសុំទេនៅតែសុំហ្នឹងអាត្មាក្រិនតែប្រាប់ទេបើក្រិនថាបើសុំបានណាក៏ចេះតែសុំទៅប៉ុន្តែអាត្មាដឹងថាសុំមិនបានទេសុំមិនបានទេការសុំការអង្វរកនេះវាគ្រាន់តែជួយលួងចិត្តយើងមួយផ្លែតកាលណឲ្យយើងរៀងធូរបន្តិចទៅបានជួបព្រះអង្គសុំបន្តិចទៅបើគ្មានបានអីទេមានបានអីទេនៅពេលដែលយល់មែនទែនអ្នកទៅថ្វាយបង្គំរបស់អ្នកយល់ដូចសុពពុទ្ធកថាមិញចឹងគឺទៅថ្លែងអំណរគុណទៅដឹងគុណអញ្ចឹងពាក្យទៅដឹងគុណគ្មានទៅសុំអីបន្ថែមទេដូចកូនដឹងគុណម៉ែឪចឹងទៅសុំអីថែមគេហៅកូនដឹងគុណទេម៉ែខ្ញុំជូនភ្ជុំបាដីហ្នឹងខ្ញុំទុកឲ្យអាណាអាហ្នឹងគេមកថាដឹងគុណទេវាទៅលម៉ែឈប់ព្រួយទៅឈប់ធ្វើការទៅកូនចិញ្ចឹមអាហ្នឹងមកហៅកូនដឹងគុណមែនទេមាគីរបស់ពពុទ្ធកូនចៅរបស់ពពុទ្ធគឺទល់តែសិក្សាយល់យកមកប្រតិបត្តិក្នុងជីវិតវាបានសេចក្តីសុខមែនបានថាអូអញ្ចឹងតើបើពពុទ្ធមិនសំដែងពពុទ្ធមិនបរៀនមកអញអត់ដឹងហើយនៅតែដើរខុសអញ្ចឹងថ្វាយគុំគ្រប់អរគុណព្រះអង្គចប់ចប់ត្រឹមប៉ុណ្្នឹងអញ្ចឹងបានមានជនជាតិកាណាដាមួយគេសួរអាត្មាថាក្រែងពពុទ្ធបរៀនឲ្យពឹងខ្លួនឯងប៉ិនមើលទៅអ្នកគ្រប់ពពុទ្ធនៅតែគឺថាអញ្ចឹងនៅតែដុតធូបជិបអូចជិបអូចប៉ិនអាត្មាណាហើយយើងវាបាក់ពួកដែរណាគឺឆ្លើយលើកមុខយាយយាយខ្លះទៅឆ្លើយថាdon't judge the book by its cover ណាថាអញ្ចឹងកុំវិនិច្ឆ័យក្រាន់តែឃើញជាងកាលសកម្មភាពដូចគ្នាក៏ប៉ុន្តែវត្ថុបំណងវាអត់ដូចគ្នាទេអាម៉ែសួរគាត់វិញថានៅពេលណែឯងបានទទួលចំណេះដឹងពីគ្រូណែឯងឧទាហរណ៍ទៅរៀនគ្រូនឹងបានផ្ដល់ចំណេះដឹងឲ្យហើយនៅពេលដែលគ្រូដើរមកក្រោកទទួលគ្រូនឹងជាកិច្ចដែលអ្នកឯងគួរធ្វើអត់ថាគួរធ្វើដើម្បីអីថាធ្វើជាការគោរពណាហើយចុះបើគាត់បានជួយច្រើនទៅអាចទេថាសិស្សជួនកាលទៅអញ្ជើញគាត់ទៅពិសានេះពិសានោះចាត់ទុកជាការដឹងគុណអ្នកឯងអាចធ្វើចឹងទេថាធ្វើហើយសុំចង់សុំអីពីគ្រូនឹងទេថាអត់ទេដូចគ្នាយើងលុតជង្គង់ថ្វាយបង្គំគ្រាន់តែអរគុណព្រះអង្គប៉ុណ្ណោះទេប៉ុន្តែឯងអ្នកជាតថាយើងសុំអីកាន់ជើងយាយនឹងទៀតពន្ធាតពិតដែលត្រឹមត្រូវបំផុតយើងហៅថាពុទ្ធគុណធម្មគុណសង្ឃគុណនៅក្នុងនឹងប្រាប់ហើយតាពេលថ្វាយបង្គំនោះគឺនឹកគុណទេបានជាយើងហៅថាពុទ្ធគុណធម្មគុណសង្ឃគុណគុណនេះមិនខ្វះទេយើងទេអ្នកថ្លែងអំណរគុណចំពោះព្រះអង្គប៉ុន្តែមិនបង្ខំញាតិញោមឲ្យបញ្ចេញគុណស្អីទេដល់រាប់ណាញាតិញោមមិនតន់យល់នៅធម្មៈមិនតន់បានប្រតិបត្តិត្រូវយើងទៅរកអរគុណវាមិនកើតមានតែសុំថែមនឹងឯងមែនទេដូចកូនអញ្ចឹងដល់រាប់ណាកូនមិនតន់ភ្ងាខ្លួនថាពុកម្ដាយនឹងជាអ្នកខិតខំជាអ្នកប្រឹងប្រែងចិញ្ចឹមខ្លួនដោយពិតហើយឲ្យកូនទៅអរគុណកូនអរគុណមិនកើតទេប៉ុន្តែដល់គាត់បានដឹងខ្លួនថាឪពុកម្ដាយពិតជាខំខ្នះខ្នែងប្រឹងប្រែងចិញ្ចឹមយើងមែនទើបយើងគួរតែធ្វើកិច្ចរបស់កូន
អាហ្នឹងកត្តាសំខាន់មានតែបយលនឹងឯងមានគ្មានទៅបខំឯណាអាត្មានិយាយអត់មានទៅបខំឲ្យឈប់ដុតធូបឲ្យឈប់អីទេប៉ុន្តែពេលញាតិញោមយល់ញោមឈប់ដុតដែរហើយក៏ឈប់សុំដែរហើយក៏លេចមើលក្រោយគូអស់សំណើចសុំមកជីវិតគ្មានបានអីប៉ុណ្ណឹងពពុតឲ្យអស់ហើយឲ្យអីគេឲ្យព្រះធម៌ឲ្យមេគាវានៅតែយើងទេអត់ព្រមយករបស់ព្រះអង្គឲ្យទៅយករបស់ចង់បានរបស់ដែលព្រះអង្គអត់ចង់ឲ្យស្អីដែលព្រះអង្គចង់ឲ្យគឺមេគាដល់ត្រឹមត្រូវដើម្បីយកមកសិក្សាយកមកប្រតិបត្តិរួចហើយផលិតសេចក្តីសុខដោយខ្លួនឯងដល់យើងចង់បានយើងអត់ចង់បានអានឹងទេចង់ឲ្យព្រះអង្គធ្វើសុខឲ្យមកឃើញទេឃើញខុសរឿងទេហ្នឹងហើយអញ្ចឹងជើញទៅវិញស្ទាបស្ទង់មើលហើយមើលសួរខ្លួនឯងមកអញនៅជាជនណាឋាននៅឡើយទេណាប៉ណ្ណឹងចុះញញមានសំណួរសាកសួរអីអត់ទេឬក៏ចប់ប៉ណ្ណឹងមិនមានអីមកឆ្លើយបើអត់មានទេបើចប់ប៉ណ្ណឹងឯង